ស្រែមានអីបងប្អូននេះហុងគោនោះធុងមន់ហ្នឹងហើយមានអីទេនៅស្រែចំការយើងមានអានេះធុងមន់មានទាចិញ្ចឹមទាចំមន់អញ្ចឹងណាហើយនេះកន្លែងដាក់ចំបើងហ្នឹងហើយហើយនេះកបី នឹងនឹងឈ្មោះស្អីហៅខ្មៅខ្មៅអញ្ចឹងហើយនេះស្រះក្រោយក្រោយផ្ទះអឺនោះអឺគេពងបូមបូមមកដាក់ស្រះយើងអញ្ចឹងមានអីនៅតាមជនបទប៉ុណ្ណឹងបងប្អូនហ្នឹងហើយបងប្អូនហ្នឹងហើយក្រោយពីបូមហើយគឺយើងចុះចាប់ត្រីអូយសប្បាយហ៎បងប្អូនអើយនៅភូមិនេះនោះនោះអាប៉ែនោះជ្រូកហើយជ្រូកចុះទឹក ហើយនេះប៉ុណ្ណឹងបងប្អូនសប្បាយអ្នកចាប់ក៏ចាប់ទៅហើយអ្នកត្រៀមតិចតិចក៏ត្រៀមទៅហ្នឹងហើយអើយខ្ញុំអង្គុយសើចតាអូនហ្នឹងក៏ប្លែងហ្មងមៀតចោះទៅលិចហ្មងចោះទៅវាធំហ្មងធាត់ហ៎អឺនោះគេខ្ញុំអង្គុយថតតាប៉ែហ្នឹងសើចអូបានណាស់នោះធំហ៎ប៉ុណ្ណាណី ដូចប៉ាជេអញ្ចឹងណាបានមួយទៀតដែរហ្នឹងហើយបន្ទាប់ពីអឺចាប់ត្រីហើយគឺយើងធ្វើមន់ព្រោះអីត្រីនេះត្រីរបស់គេទេហ្នឹងហើយ ជប់ជប់បងប្អូនអ្នកក្នុងភូមិអីចឹងណាហ្នឹងហ្នឹងហើយយើងជែកជែកជាមួយយើងស្បឺតផឹកតែហ្នឹងថ្ងៃ